ានជីវិតថ្មីកំពតជួបស្រីដីស្រែក្បែរវត្តដំណាក់ត្រយឹងស្ទឹងអូជ្រើខ្សត់ក្រមុំជន់បត់កំសត់ទ្រពភីស្រីសរូបស្រងសម្រងគ្មានពីរៀមរែងរងាចង់បានពុំងាជាគូជីវិតអើនិមអើរៀនចែវិញជួយផងធ្វើស្ពានជូនឆ្លងចងភ្ជាប់ស្នេហ៍ពិតអ្នកតាកែវមានមន្តបន់ទុនដួងចិត្តក៏យល់ចិត្តរឿងពិតស្នេហ៍ថ្មីកំឡុងទីក្រុងក្រមុំស្រុកស្រែដាច់ឆ្នាំតាមខែជូនម៉ែចូលស្តីត្រពាំងកំណប់ភ្ជាប់ជូនពរជ័យជីវិតមានន័យលួថ្ងៃអវសានជូនឆ្លងចងភ្ជាប់ស្នេហ៍ពិតអ្នកតាកែវមានមន្តបន់ទុនដួងចិត្តស្រីសយល់ចិត្តរឿងពិតស្នេហ៍ថ្មីកំឡុងទីក្រុងក្រមុំស្រុកស្រែដាច់ឆ្នាំតាមខែជូនម៉ែចូលស្តីត្រពាំងកំណប់ភ្ជាប់ជូនពរជ័យជីវិតមានន័យលួថ្ងៃអវសាន